ទី3ហើយទី2ទេជៈមានន័យថាល្អបានជាគេឲ្យមនុស្សស្រីនឹងពាក់កវលពាក់មាសមែនគ្រាន់តែល្អទេជៈទេណាល្អពាក្យថាទេជៈល្អមួយម៉ាត់មានន័យថាទេជៈមានតួនាទីស្ដាប់ឲ្យស្ដាប់ពាក្យណាដែលល្អល្អបានណាកុំស្ដាប់ពាក្យអាក្រក់អាក្រក់កុំចូលចិត្តស្ដាប់ពាក្យអាក្រក់ហ្នឹងណាខ្លីខ្លីទី3អត្តន័យទេជៈនេះឲ្យទេជៈនឹងធ្ងន់បានទីគេដាក់មកមកតលឹងឬក៏មក G 2G 5G ឯមកឲ្យតិចនឹងក៏មកវាស្រាលពេកតែមានន័យថាតិចមានទូនទីស្ដាប់ក៏ឲ្យតិចស្រាលមានន័យថាក៏ឲ្យងាយជឿគេពេកណាក៏មកគាត់ដល់លឺគេនិយាយមកបាត់ពីរម៉ាត់ជុំកៅគេចាក់យើងលេងហ្នឹងណាឯនេះឈ្មោះប្តីប្រពន្ធបែកអូហូស្ទឹងនឹងអត្តន័យតិចណាទូមានចិត្តឲ្យបានតិចណាមែនខ្លីខ្លីយើងសេរីហ៎លៀងជើងមុនចូលគេងធម្មតាទេមនុស្សទាំងឡាយតែងតែលៀងជើងលៀងដៃរៀបចូលតំណែងឯងមិនដើមប៉ុណ្ណឹងមានមួយទឹកយ៉ាងស្អាតទៀតប៉ុន្តែអត្តន័យក្នុងថាបិតអត្ថបដិរូបសំដៅលើកាយល្អកាយល្អណាមនុស្សស្រីមួយម៉ាត់ទៅចេះបែងចែកធ្វើសេចក្តីល្អហ្នឹងក្នុងសង្គមហ្នឹងពីពួកប្តីគ្មានពេលវេលាណាច្រើនដើម្បីបំពេញសេចក្តីល្អគ្រប់គ្រាន់ទេពួកប្តីមានតួនាទីធ្វើកិច្ចការងារច្រើនបានជាបុគ្គលឲ្យប្រពន្ធបានមានញាតិញោមខ្លះតាខ្លះគាត់បានទៅវត្ត